សួស្តីខ្ញុំ Alan ហើយនេះជាកម្មវិធី Tech Talk ដែលជាមគ្គុទ្ទេសក៍ដំណោះស្រាយមួយចំពោះបច្ចេកវិទ្យាដ៏ឆ្លាតវៃហើយអស្ចារ្យបំផុតហើយចុងក្រោយទៀតរបស់ Westech Corp។ តោះយើងទៅមើលបច្ចេកវិទ្យានេះទាំងអស់គ្នា។ OK អញ្ចឹងឥឡូវយើងនិយាយចូលដល់ feature ថ្មីមួយទៀតរបស់កាមេរ៉ាសុវត្ថិភាពយើងដែលហៅថា Smart Playback with AI។ Function ហ្នឹងគឺវាជួយ skip វីដេអូយើងកុំឲ្យយើងចំណាយពេលច្រើនពេកឧទាហរណ៍ថាបើសិនយើងចង់មើលកន្លែងណាមួយដែលមាន movement អញ្ចឹងយើងគ្រាន់តែគូបន្ទាត់ក្រហមពីលើហ្នឹងទៅវានឹង skip រហូតដល់កន្លែងហ្នឹងទាំងអស់ហ្នឹងហ្មងថា OK រយៈពេលប៉ុណ្នេះគឺមាន movement រយៈពេលប៉ុណ្នេះគឺមាន movement គឺវា save ទុកឲ្យយើងនៅហ្នឹងភ្លាមភ្លាមហ្មងអញ្ចឹងយើងមិនបាច់ចំណាយពេលមើលវីដេអូហ្នឹងទាំងអស់ហ្មងយូរញ៉ៃញ៉ៃទេអញ្ចឹងបានន័យថាគ្រប់គ្នាគឺអាចចូលមើលទៅកន្លែងហ្នឹងបានប្រសើរជាងមុនហើយអាចត្រួតពិនិត្យមើលបានច្បាស់លាស់ជាងកាមេរ៉ាដទៃច្រើនចង់ស្វែងយល់បន្ថែមឬចាប់ដើមឥឡូវនេះអាចតាក់ទងមកលេខទូរស័ព្ទខាងក្រោមបាន Westech តែងតែចាំប្រឹក្សាជាមួយលោកអ្នកជានិច្ចចឹងបើសិនអ្នកនេះចាអារម្មណ៍នឹងចូលចិត្តកម្មវិធីមួយនេះសូមតាមដានបន្តទៀតដើម្បីទទួលបានអត្ថប្រយោជន៍ជាច្រើនអញ្ចឹងកុំភ្លេចចុច like ហើយនិង share វីដេអូនេះផងណា។